បងប្រុសបើសិនជាមានខ្វះចន្លោះសូមអធិស្ឋានផងណា ខ្វះចន្លោះអីបងខ្ញុំតែចូលមកអង្គុយផ្លែតមិញហ្នឹង ជំរាបសួរបងប្រុស បងមីឆាតែមួយចានតើមិនបាច់វែងឆ្ងាយទេបង អត់ទេបងភាពចន្លោះប្រហោងខ្វះខាតតូចតាចនេះហើយបណ្ដាលឲ្យយើងបាត់បង់អតិថិជននៅថ្ងៃខាងមុខ អីយ៉ាងយ៉ាងនោះចុះបលក់ដាច់មិនទៅ នេះកូនជំរាបសួរពូខាងនេះទៅ ជំរាបសួរពូ ពូខាងនោះទៀត ជំរាបសួរពូ បាទក្មួយបាទបាទ ល្អណាស់កូន អឺជំរាបប្រាប់ពូពូទៅថាកូនឈ្មោះអីហើយរៀនថ្នាក់ទីប្រមាណហើយកូនប្រាប់ពូពូទៀតទៅ អូ ថាកូន បងបងបងណាបងបាយទៅធ្វើទរណកម្មកូនអញ្ចឹងមិនទេ អេអញចាក់អីហ្នឹង ចាក់មកហូបញៀវសចោលចា ហើយមើលពងទានៅល្អហ្នឹងរើសមកវិញមក លុយមកទៅអីនេះណាគេហូបចា រើសចេះលាងទឹកទៅឲ្យភ្ញៀវក្រែង អា ក្មេងៗភ្ញៀវចង់មកកណ្ដោគ្នាធ្វើអញ្ចឹងបងប្រុសខ្ញុំគឺជាតកែហាងនៅទីនេះអំបាញ់មិញកន្លែងតែរវល់នៅខាងក្នុងបដាក្មេងៗឲ្យនៅខាងមុខបើសិនជាមានខ្វះចន្លោះសូមអធិស្ឋានផងណា អូយខ្វះចន្លោះអីបងខ្ញុំតែចូលមកអង្គុយផ្លែតមិញហ្នឹង ជំរាបសួរបងប្រុសខ្ញុំគឺជាតកែហាងនៅទីនេះអឺខ្ញុំសូមអធិស្ឋានផងណាអឺរាល់កំហុសខុសឆ្គង អូយខ្ញុំតែចូលមកអង្គុយតែបងសុំទោសអីមិនអីទេ អត់ទេបងគឺជាស្ដេច ស្ដាច់ឯណាបងរាសាមញ្ញអ្នកលក់ជ្រូកខ្វៃហ្នឹង ខ្ញុំនិយាយក្នុងន័យនៃការរកស៊ីអតិថិជនគឺជាស្ដេច អូបាទ ថាចាប់បងបានកំងអីហើយនៅ នៅបង ក្មេងៗ អឺ ថ្ងៃក្រោយមិនអាចធ្វើអញ្ចឹងបានទៀតទេណាអូនឯងដឹងអត់មានគាត់ទៅហាងរបស់បងបើកដំណើរការបានហាងរបស់បងបើកដំណើរការទៅបងមានលទ្ធភាពបើកប្រាក់ខែឲ្យអូនឯងបើសិនជាអូនឯងមិនយកចិត្តទុកដាក់ជាមួយអតិថិជនគាត់ឈប់គ្រប់គ្រងហាងរបស់យើងអញ្ចឹងអូនឯងក៏គ្មានការងារធ្វើតទៅទៀតដែរ បងមីឆាតែមួយចានតើមិនបាច់វែងឆ្ងាយទេបង អត់ទេបងខ្ញុំគ្រាន់តែចង់ឲ្យគាត់ដឹងពីតម្លៃរបស់បងឲ្យកាន់តែច្បាស់ តែគាត់ទៅដើរចូលមិញហ្នឹងខ្ញុំមិញរវល់ចក់ទឹកត្រីហ៎ កុំព្យាយាមរកលេសដោះស្រាយភាពចន្លោះប្រហោងខ្វះខាតតូចតាចនេះហើយបណ្ដាលឲ្យយើងបាត់បង់អតិថិជននៅថ្ងៃខាងមុខ បងឯងខ្ញុំសុំតែមីឆាមួយចានមកបងទៅទៅមិនបាច់វែងឆ្ងាយទេបងណាអីយ៉ាងយ៉ាងនោះចុះបលក់ដាច់មិនទៅចាំយប់ចាំបិទហាងចាំបដៅពួកគាត់ទៅបងអឺយ៉ាងយ៉ាងហ្នឹង នៅធ្វើអីទៀតមិនទៅ មីឆាបង អឺសុំឡោតឆាគ្រប់មុខមួយហ៎បើ ចាបង ឈប់មីដែរបង បាទខ្ញុំឡោតឆា ក្មេងៗបងប្រុសខាងនេះគាត់បានកំងហើយនៅ រួចហើយបងរួចហើយ អូរួចហើយបងហ៎ បាទបាទ ជំរាបសួរប៉ាម៉ាក់កូនមកពីសាលារៀនវិញហើយ ល្អហើយណាកូនអើតើជំរាបសួរពូទៅណាតោះ នេះកូនជំរាបសួរពូខាងនេះទៅ ជំរាបសួរពូ ពូខាងនោះទៀត ជំរាបសួរពូ បាទក្មួយបាទបាទ ល្អណាស់កូន ម៉ាក់ប៉ាគាត់បងប្អូនយើងមែន អត់ទេកូនគាត់គឺជាចាស់ទុំអញ្ចឹងកូនត្រូវតែគោរពនេះ កូនស្រីអឺជំរាបប្រាប់ពូពូទៅថាកូនឈ្មោះអីហើយរៀនថ្នាក់ទីប្រមាណ ពូពូអូនឈ្មោះសូយ៉ាអូនរៀនថ្នាក់ទី4ខ បាទ កូនល្អកូនប្រាប់ពូពូទៅថាកូនរៀបចប់លេខប្រមាណក្នុងចំណោមសិស្សប្រមាណនេះ ពូពូអូនរៀនចប់លេខ3ក្នុងចំណោមសិស្ស40នាក់ ពិតជាពូកែមែនហើយកូនប្រាប់ពូពូទៀតទៅ អូ ថាកូន បងបងបងណាបងបាយទៅធ្វើទរណកម្មកូនអញ្ចឹងមិនទេអីទេខ្ញុំអត់ចង់ដឹងទេ គាត់ពូកែគាត់រៀនពូកែទៅសម្រាប់ទៅកូនអញ្ចឹងទៅសម្រាប់ទៅចឹងញ៉ាំតាមសម្រួលទៅបងតោះអូន ចា អើយបានបត់ពេកមកបាក់ដល់នេះអូននេះអូនខ្ញុំទិញឆ្នាំមកវិញហ្វិនហ្វាង3ទីបទៀតអូនអាហ្នឹងស៊ីសវ៉ាដឹកទៅឡាយទៀតមែនអូនហើយថៃមកគេម្ដងហ្នឹងអូនបាទ បង បានបាទ និយាយអញ្ចឹងថ្នាំដុសមិញគាត់ហ្វាងហ្នឹងមកឯងទិញតាមផេកណា ផេកហ្វិនហ្វាងព្រីមៀផេកក្រុមហ៊ុនគេទៅមកនេះនេះផេកនេះ មើលបង នឹងផេកហ្នឹងហ្នឹងហ្នឹងហើយលេខទូរស័ព្ទហ្នឹង អូ 3ទីប free សវ៉ាដឹកហើយរៃគ្នាបាទ3ទីប free ដឹកបើទិញមួយទីប5ដុល្លារឬក៏20000ហើយម្ដងហ្នឹងថែមច្រាស់លើកមុនថែមកូនក្បូរមកលើអស់ stock ហើយគេថែមច្រាស់ម្ដងហើយទិញមួយទីបអស់សេវារៃគ្នាបាទ3ទីបទៅ free សេវាដឹកថែមច្រាស់អត់ធុញ3យោ បាទអញ្ចឹងទិញអា3ទី នេះនេះផេកវានឹងវាយវាយផេកហ្នឹង បាទបងបាទបាទ ហ្នឹង S E N S A N G ហ្នឹងលោតឲ្យ Premier ហ្នឹង បាទបាទបាទអរគុណបង បាទបាទបាទ លើកមុនធ្លាប់បច្ច័យពីគេឥឡូវហ្នឹងចង់ទិញតាមផេកខ្លួនឯងម្ដ អូ ង ឲ្យប្រើទៅមិនដែរ បងល្អហ្នឹងឯងបានតាមរហទៀតហ្នឹងអត់ដូចអាថ្នាំដុសធ្មេញយើងលក់តាមតូបតាមផ្ទះហ្នឹងទេ ពូចាស់ចាស់តាមខេត្តម៉ែឪចាស់ចាស់តាមខេត្តដែលគាត់នេះមានបញ្ហាជ្រូកយកថ្មិញឈឺថ្មិញអូយប្រកែណាស់អ្នកតាមខេត្តទិញឲ្យម៉ែឪប្រើ បាទ កែណាមួយទីបតែ20000ដូបអាន2ខែហ្នឹង ហ្នឹងហើយហើយសំខាន់នេះបងចំណេញចិត្តដាក់តែបន្តិចបន្តិចពពុះពេញមាត់ ហ្នឹងហើយបើសិនជាមិនល្អយើងទៅលវីលវល់ឆាតទៅទិញនន់លវីលវល់ចឹងអីបើវាបកែ បាទ មួយទីបតែ5រៀលហ្នឹង បាទអរគុណបង ឆាតទៅ page ហ្នឹងហ្នឹង page ក្រុមហ៊ុនហ្មង បាទបាទបាទ បាទបាទបង អេអញចាក់អីហ្នឹង ចាមកហូបញៀវសចោលចា ឯងអត់ចេះជួយសំចៃខ្លះទេ សំចៃអីចា ហើយមើលពងទានៅល្អហ្នឹងរើសមកវិញមក លុយមកទៅអីនេះណាគេហូបចា រើសជួយលាងទឹកទៅឲ្យភ្ញៀវក្រែង អា អូយ អឺបោះចោលទៅបោះចោលមកវិញទេបោះចោលទៅ ខ្ញុំពងទាដែរ អូយបងអើយ អតិជនជាស្ដាច់យកចិត្តភ្ញៀវនោះបង បងទាហើទុកឲ្យភ្ញៀវ មិនបាច់ខ្លាចទិញខុសទិញខាតលុយទេបងប្អូនណាទិញយកទៅដោះយកទៅប្រើឲ្យបាន3ថ្ងៃមិនបានផលដូចខ្ញុំនិយាយបងប្អូន chat ទៅ page ក្រុមហ៊ុនគេដូរលុយឲ្យវិញគ្រប់ចំនួនដែលមានថ្នាំដល់ថ្មិញណាហ៊ានធ្វើចឹងណាប៉ុន្តែហ្វិនហ្វាងធ្វើចឹងសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាស្រីវថ្មិញឈាមចាញ់ថ្មិញលឹងថ្មិញខ្មៅថ្មិញអត់មាំជ្រោកជ្រោកថ្មិញពិសេសគឺថាបញ្ហាក្លិនមាត់ស្អុយមាត់មិនថាស្អុយដោយសារតែស្រោតថ្មិញពួតថ្មិញដាក់ថ្មិញទេហ្វិនហ្វាងនេះប្រកែណាបងប្អូនណាទិញយកទៅដោះឲ្យបាន3ថ្ងៃមិនបានផលដូចខ្ញុំនិយាយ chat ទៅ page ក្រុមហ៊ុនហ្វិនហ្វាងព្រីមៀគេដូរលុយឲ្យវិញគ្រប់ចំនួន។